បាទគូទី56បាទសូមអធិស្ឋានអំបាយមិញមកនេះអញ្ចឹងគូទី56ហ៎បាទមកដល់ទីមិញសូមអធិស្ឋានគូទី56បាទគូទី56បាទគឺមហានិក្រូតដែលជួសែនជ័យខេត្តកណ្ដាលដែលឧបត្ថម្ភដោយអាដាមម៉ៅភិរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលចំណែកឯខ្សែទឹកខាងក្រៅគឺធុនស័កដេជោសែនជ័យបារមីវត្តបាណកបាទសូមអធិស្ឋានដោយការរៀបចំមកវាចន្លោះសូមមេត្តាអធិស្ឋានពីអង្គពិធី ក្រមុំស្រុកគេគេខ្ពស់ជ្រងជ្រងឯក្រមុំស្រុកបងឆ្មាលោតកណ្ងផុតនៅកាជាងម៉ែខ្លាប្រុសណាក៏ស្លុតស្រឡាញ់សងអ៊ុតនឹងសំពុតកៅស៊ូស្រឡាញ់សងអ៊ុតនឹងសំពុតកៅស៊ូ រូបអូនទៀបមែនតែទៀបស្រឡាញ់ធ្វើការងារច្បាំងមានចិត្តតស៊ូពេលពីសម័យតំតាំងគុនគូប្រះគុំទុកយូរណែប្រយ័ត្នបានគេប្រះគុំទុកយូរប្រយ័ត្នបានគេ តើមាននរណាគេហ៊ាននៅក្បែរខំអួតឡែឡែអួតតែខ្លាចអេបើកាច់ម្លឹងម្លឹងច្បាស់ជាសៅកែអូមដូចតាប៉ែដែលសល់បាតពីងអូមដូចតាប៉ែដែលសល់បាតពីង គូទី56បានគៀកមកដល់ខ្សែព្រាត់ទី2ហើយគូទី56ខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅដែលមានឯកសណ្ឋានពណ៌ក្រហមទុកមានឈ្មោះថាមហានិក្រូតដេជោសែនជ័យដែលចេញមកពីវត្តអញ្ជើញមកពីវត្តមហានិក្រូតស្រុកព្រែកដំព្រែកដំបងសង្កាត់ព្រែកឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលមហានិក្រូតដែលស្ថិតនៅខ្សែទឹកខាងក្រៅកំពុងតាបងចាញ់ធនស័កដេជោសែនជ័យបារមីវត្តបាណកបាទវត្តបាណកស្រុកបារាយខេត្តកំពង់ធំបាទនៅពេលនេះដែលស្ថិតនៅខ្សែទឹកខាងក្នុងមានឯកស្ថានពណ៌សលឿនណាស់បាទដកគូប្រកួតបាទនៅពេលឆ្លងកងពាន់ប្រហាក់ប្រហែលឥឡូវដកមែនទេណាបាទមើលចុះគាត់ដកម្ដង2ខ្ទង់ម្ដង3ខ្ទង់បាទប្រហែលជាមិនដាច់ទេមកទៅមកកោះតពួកបាទចាញ់មកកោះតពួកទេសម្រាប់ខ្សែទឹកខាងក្នុងធនស័កដេជោសែនជ័យបារមីវត្តបាណកគឺវត្តបាណកបារាយស្រុកបារាយខេត្តកំពង់ធំនៅជើងទី2នេះគាត់បានទទួលជ័យជំនះទៅលើមហានិក្រូតដេជោសែនជ័យ